起你想起屋企靜靜地，我又靜靜雞想同你鬥氣。如果有日返到屋企你唔喺度，我坐喺度開大到嗨翻都冇人投訴話我嘈，冇人同我嘈，耳根清靜到想做乜都可以照做。但係補身嘅湯我自己唔識煲，夜晚趕 proposal 就咁瞓咗喺度，冇人為我鋪好個床鋪。聽朝早冇咗你把聲又醒。過去每一天就在你身邊，望住對方千變百變，一種會厭太多感覺會變，朝見晚見，等到你走到遠方說句再見，才漸漸又想起昨天，留心點這關心最暖，無端端又想講句你知每天我都會想再見。有冇緣同你會變仇人？有冇緣同你變最相親？某個時辰同你有緣，我只會發覺你嘅出現實在高過我生命入邊。每一天就在你身邊，就是隔了一寸半寸也不看見，也許感覺會變，相處兩遍先發覺跟你每天也要再見。咁多年嚟都對住你，你喺度我又勞氣，唔喺度我又想起你想起，屋企靜靜地，我又靜靜雞，想同你鬥氣。លោកតាលោកយាយទាំងអស់គ្នាមើលអ្នកណាមកលេងសួស្តីស្រីស្រស់ប្រុសស្អាតទាំងអស់គ្នាថ្ងៃនេះខ្ញុំយករបស់ឆ្ងាញ់ៗមកឲ្យទាំងអស់គ្នាខ្លាចតែដុំខុកខីទៀតពួកខ្ញុំគ្មានថ្មិញខំទេត្រូវចាំនាងដាំទឹកឆុងតែទៀតទេពួកខ្ញុំមិនទ្រាំទេណាលេងបៀឈៀវទៀតតែដឹងពួកខ្ញុំមិនចេះលេងល្បែងអីបែបហ្នឹងទេហើយចោះនាងទៅហៅពួកខ្ញុំថាចាស់ល្ងងទៀតដែរទេមែនហើយលោកតាលោកយាយទាំងអស់គ្នាចាំមើលខ្ញុំយកអីមកថ្ងៃនេះណែខ្ញុំធ្វើនំខារ៉ាមែលនិងចាហួយក៏មានទឹកសណ្តែកសុខភាពដែរខ្ញុំបានពិគ្រោះជាមួយអ្នកជំនាញហើយប្រើរងាស់ស្ករសមល្មមកែវกระดาษនិងចានกระดาษក៏បានរៀបចំដែរណែទាំងអស់គ្នាញ៉ាំតាមសម្រួលចុះមិនបាច់គួរសមទេខ្ញុំចាប់បានលក់មើលទៅស្រីស្អាតទាំងអស់គ្នាថ្ងៃនេះខ្ញុំយកផលិតផលថែរក្សាស្បែកមកព្រោះមនុស្សស្រីត្រូវតែស្អាតជានិញសតវត្សទី21គឺជាសតវត្សរបស់មនុស្សស្រីបើយើងមិនស្អាតទេគេនឹងសើចចំអកថាយើងមិនទាន់សម័យមែនទេហើយយ៉ាមែនដែរល្អខ្ញុំក៏ស៊ីដែរខ្ញុំក៏ស៊ីដែរនាងពិតជាបកែមែនមិននឹកស្មានថានាងក៏ចេះច្រៀងអូពេរ៉ាកតាំងសោះចូលស្ទឹងតាមបទទើបរៀនចេះលោកចង់ច្រៀងអូពេរ៉ាអ៊ីតាលីឲ្យពួកគាត់ស្ដាប់ទេខ្ញុំចូលចិត្តឲ្យនាងចាប់ផ្ដើមធ្វើជាមនុស្សថ្មីនិយាយផ្ដេសផ្ដាខ្ញុំចង់បង្កើតទស្សនាវដ្តីហិរញ្ញវត្ថុលោកចាប់អារម្មណ៍សរសេរអត្ថបទឲ្យខ្ញុំបង្រៀនមនុស្សចាស់ពីរបៀបវិនិយោគដែរទេល្អតែនៅតែមិនបានខ្ញុំខ្លាចតែខ្ញុំចាំមិនដល់ថ្ងៃទស្សនាវដ្តីចេញផ្សាយនោះទេដូច្នេះហើយខ្ញុំយ៉ាងម៉េចលោកមានជំងឺដំណាក់កាលចុងក្រោយហ៎លោកពិតជាល្ងងមែនទៅបន្លាចគេតែបែរជាត្រូវគេបន្លាចវិញអូយខ្ញុំស្អីក៏បកកែដែរប៉ុន្តែចំណុចអាក្រក់របស់ខ្ញុំគឺឆេវឆាវពេកខ្ញុំមិនគួរណាកាច់ដងបោះសម្អាតធ្វើអាទីណាមានរបួសសោះអើយចុះបើគេប្តឹងខ្ញុំហើយខ្ញុំត្រូវជាប់គុកម្ដងទៀតតើនាងគិតធ្វើយ៉ាងម៉េចទៅខ្ញុំមិនអត់ចិត្តដល់ថ្នាក់នឹងទេខ្ញុំគួរតែឬអាចនឹងទៅសួរសុខទុក្ខលោកនៅក្នុងគុកបានយ៉ាងណាលោកជួយមើលខាលឲ្យខ្ញុំទើបលោកខ្លាចជាបែបនេះនាងល្អចំពោះខ្ញុំណាស់រឿងព្យុះក្នុងគុកគួរតែចាប់ផ្ដើមសម្ដែងម្ដងទៀតហើយលោកកំពុងបង្ករឿងហើយមិនដូចខ្ញុំទេខ្ញុំរឿងនៅនឹងមុខតែម្ដងតើមានរឿងអីហើយខាលនឹងអាវិនបានសញ្ញាលិខិតលែងលះហើយអញ្ចឹងមិនអោយផែនការអាក្រក់របស់អាទីណាបានជោគជ័យទៅហើយទេហើយយ៉ាឬមួយអាទ័រចង់ការពារខ្ញុំទើបលះបង់ខ្លួនដើម្បីកំដរគេលោកមិនត្រឹមតែល្ងងទេថែមទាំងវង្វេងទៀតកូនអកតញ្ញូនោះនិងអាទីណាមានមនោសញ្ចេតនាពិតមែនមិនយុត្តិធម៌ទាល់តែសោះហើយវ៉ាថ្ងៃនេះក្តៅណាស់ខ្លាចតែមានស្នាប់អុចខ្មៅទេមិនទេ
ខ្ញុំមានមធ្យោបាយពេលនេះយ៉ាងម៉េចហើយមិនត្រូវទេខ្ញុំមិនអញ្ចឹងខ្ញុំរកមធ្យោបាយបំបីអាទ័រជាមួយនឹងស្រីកជ្រូកនោះ សំវកុំអីបើគិតមើលទៅវិធីបំបែកពួកគេនៅពេលនោះគឺគ្មានការចេះដឹងបើពួកគេព្យាយាមចង់នៅជាមួយគ្នាប្រកាសជាមិនបោះបង់ឡើយនឹងចេះឥទ្ធិពលផ្ទុយបានហើយរកមធ្យោបាយផ្សេងទៅសង្ឃឹមថាវិនអាចទ្រាំបានទៅចុះសង្ឃឹមថាប្តីប្រពន្ធពួកគេអាចឆ្លងកាត់ព្យុះលំបាកបានទៅចុះមនុស្សសម័យបច្ចុប្បន្នលែងលះគ្នាស្រួលជាងអ្វីទាំងអស់ពិតជាខុសការពីចំនួនយើងមែននាងនៅគិតដល់ធានទៀតមនុស្សទៅបាត់ច្រើនឆ្នាំនៅគិតទៀតឬអត់មានប្រយោជន៍អីតែយ៉ាងណាគេក៏ជាប៉ារបស់ខាលដែរតើមានន័យថាម៉េចតើខ្ញុំមានឱកាសឬក៏គ្មានឱកាសលោកល្ងងប៉ុន្តែមានភាពច្នៃប្រឌិតណាស់ឆាត់ការពារកម្ដៅថ្ងៃនេះស្អាតហើយមានប្រយោជន៍ទៀតឆ្ងាញ់ណាស់មិនបាច់លាយស្ប៉ាហ្គេទីជាមួយនឹងតៅហ៊ូក៏ឆ្ងាញ់ដែរខ្ញុំមិនដែលដឹងថាញ៉ាំស្ប៉ាហ្គេទីជាមួយតៅហ៊ូស្អុយអាចរស់បានមួយជីវិតទេនាងភ្លេចពាក្យសំខាន់ពីរហើយខ្ញុំកុំដល់នាងញ៉ាំស្ប៉ាហ្គេទីលាយជាមួយនឹងតៅហ៊ូស្អុយអស់មួយជីវិតអញ្ចឹងញ៉ាំឲ្យច្រើនទៅអ្នកម៉ាក់អ្នកទាំងពីរទើពួកខ្ញុំកំពុងញ៉ាំស្ប៉ាហ្គេទីខ្ញុំនឹងបងស្រីអូទើបមកធ្វើការស្ម័គ្រចិត្តនៅបដុលចាស់ជរាបងស្រីអូប្រាប់ថាត្រឡប់មកវិញញ៉ាំស្ប៉ាហ្គេទីដូច្នេះខ្ញុំក៏ញ៉ាំទៅមានអីទេអាទីណាទិញផ្លែឈើមកសួរសុខទុក្ខម៉ាក់ឈៀងចូលចង់ដឹងថាម៉ាក់មកផ្ទះវិញហើយនៅបងស្រីអូខ្ញុំដឹងថាបងចូលចិត្តញ៉ាំផ្លែឈើខ្ញុំបានទិញផ្លែឈើស្រស់ទើបហោះមកដល់ហុងកុងជូនជាពិសេសនាងពិតជាលឿនមែនរឿងអីក៏ធ្វើមុនគេដែរយល់ល្អខ្ញុំទៅសិនណាមករំខានគ្រួសារនឹងជួបជុំគ្នាទេលោកទៅវិញធ្វើអីមិនទាន់ញ៉ាំរួចផងមកញ៉ាំផ្លែឈើទៅមកដល់តាមជើងយន្តហោះណាល្អបងស្រីអូផ្លែសកានេះស្រស់ស្អាតខ្លាំងណាស់ផ្លែសកានេះពិតជាសមនឹងនាងខ្លាំងណាស់ជួយភ្នែកនិងសម្រស់មែនទេថែមទាំងការពារលើសឈាមថែមទៀតផងណែផ្លែស្ពឺនោះសមនឹងលោកចូលចិត្តនិយាយពេលលោកនិយាយទៅស្អកល្អបំផុតសម្រាប់ផ្ដល់សំណើមឲ្យកំពង់កម៉េចក៏តែជាអញ្ចឹងម៉េចក៏ការលក់លេខថ្មីរបស់អេវ៉ាធ្លាក់ខ្លាំងយ៉ាងហ្នឹងតើពួកឯងធ្វើអីខ្លះដូចបាននិយាយអញ្ចឹងកន្លែងគុំពុំមិនច្បាស់លាស់បែបបត់មិនត្រឹមត្រូវអ្នកតែងតែអានអេវ៉ាពីមុននឹងមានអារម្មណ៍ថាអេវ៉ាថ្មីដូចជារបស់ក្មេងលេងបានហើយអ្នកអានក្មេងអេវ៉ាថ្មីមានអារម្មណ៍ថាចាស់ដដែលមិនល្អទាំងសងខាងនេះលើកឡើងច្រើនដងហើយខ្ញុំមិនចង់ឲ្យលោកនិយាយទៀតទេអ្វីដែលខ្ញុំត្រូវការគឺដំណោះស្រាយមិនងាយស្រួលទេបំបែកអេវ៉ានិងអេវ៉ាគ្រីនទៅបងស្រីវិញលោកបង្កើតបញ្ហាតែមិនដោះស្រាយបញ្ហាម៉ាក់ចង់កាត់បន្ថយចំណាយទៅព្រមបញ្ចូលគ្នាមិនបាច់ប្រើសាច់ដុំត្រង់ឯងនិយាយជាមួយខ្ញុំទេគ្មានតាក់ទងរឿងនេះទេបញ្ហានៅពេលនេះគឺទិសដៅនឹងផ្លូវរបស់អេវ៉ាពួកយើងគ្មានសិទ្ធិនិយាយស្អីក៏ធ្វើមិនបានអញ្ចឹងមិនបាច់ធ្វើទេប្រាក់ខែក៏មិនបាច់យកដែរល្អទេបងថាមិនបើកប្រាក់ខែអ្វីស្ដាប់តាមបងទាំងអស់និពន្ធនយោវិនមែនហើយច្រើនណាស់ពួកយើងគ្រប់តាមការណែនាំរបស់បងស្រីវិនកុំនិយាយអាក្រក់ពីខ្ញុំកុំញញឹមដាក់ខ្ញុំដល់លេងសើចក្រុមហ៊ុនជួលពួកឯងត្រូវតែធ្វើការឬក៏ចង់ឲ្យហៅពួកឯងមកស្អីក៏មិនធ្វើដែរខ្ញុំមិនខ្វល់ទេបើបច្ចុប្បន្នទិសដៅថ្មីរបស់អេវ៉ាមិនច្បាស់លាស់ទេនោះពួកឯងជិះស្មៅជិះទាំងរើក៏ដោយចោះពុះបំបីភ្នំដើម្បីបើកផ្លូវថ្មីក៏ដោយកុំប្រាប់ខ្ញុំថាធ្វើមិនបានអាវិនបងស្រីវិនសើមអាវហើយខ្ញុំចង់ទៅដូរអាវពេលខ្ញុំមកវិញក្នុងម្នាក់ត្រូវឲ្យកំណត់ខ្ញុំ5មួយឈុតនេះគួរតែត្រូវទំហំហើយលោមើលបងស្រីអូនពិតជាអស្ចារ្យណាស់ធ្លាប់បង្ហាញមុខជាញឹកញាប់លើក្របទស្សនាវដ្តីអេលីនបាទបងស្រីអូនហើយតើគាត់នឹងធ្វើយ៉ាងម៉េចមានរឿងអីហ៎មើលខ្លួនឯងទៅ
ក្រុមហ៊ុនចង្កាត់បុគ្គលិកទេអញ្ចឹងតើបានជាមិញឯងកាចយ៉ាងហ្នឹងខ្ញុំស្មានតែឯងស្ដាប់តាមខ្ញុំយកតម្រាប់តាមបងស្រីអូន បាទខ្ញុំមិនបង្ខំឲ្យពួកគេធ្វើអីទេក្រុមហ៊ុនច្បាស់ជាគិតថាយើងមានបុគ្គលិកលើសច្រើនមិនខាន ឈប់សិនឯងមិនមែនកាត់ខ្ញុំដែរទេដឹងឬមួយក៏កាត់ស៊ីស៊ី ឯងកុំចេះតែគិតពីខ្លួនឯងនឹងស៊ីស៊ីពេកម៉ាក់បង្ខំឲ្យខ្ញុំធ្វើបញ្ជីកាត់បុគ្គលិកតែខ្ញុំនៅមិនទាន់គិតនៅឡើយទេពួកគេសុទ្ធតែជាបងប្អូនខ្ញុំមិនចង់ឲ្យនរណាម្នាក់មានបញ្ហានោះឡើយ ការពិតទៅកាលពីលើកមុនបងស្រីអូក៏ធ្លាប់ប្រកាសរឿងបែបហ្នឹង លិ ដែរ ខិតនេះក៏ជាបញ្ជីឈ្មោះដែរបើចង់បញ្ឈប់អ្នកណាម្នាក់បញ្ឈប់ខ្ញុំទៅបុគ្គលិកទាំងអស់នៅខាងក្រៅសុទ្ធតែមិនអាចជំនួសបានពួកគេខ្ញុំជាអ្នកហៅមកខ្ញុំដឹងច្បាស់ណាស់ថាពួកគេអ្នកណាមានសមត្ថភាពអី ទុកថាគ្មានរឿងអីកើតឡើងទៅចុះអូខេ ត្បិតតែបងស្រីអូជាសត្រូវរបស់ខ្ញុំប៉ុន្តែកាលនោះគាត់ពិតជាលយណាស់មិនត្រឹមតែជួយរក្សាការងារគ្រប់គ្នាបានជោគជ័យទេពួកខ្ញុំដឹងគុណគាត់ខ្លាំងណាស់ ខ្ញុំពិតជាកោតសរសើរប្រាជ្ញាទេពកោសល្យនិងភាពក្លាហានរបស់បងស្រីអូខ្លាំងណាស់បងស្រីអូពិតជាបងស្រីអូមែនអេនិយាយអញ្ចឹងមានតែឯងម្នាក់គត់ដែលដឹងពីរឿងហ្នឹងឯងកុំប្រាំនរណាអសោះខ្ញុំមិនចង់ធ្វើឲ្យប៉ះពាល់ដល់អារម្មណ៍ក្រុមមុននឹងធ្វើការសម្រេចចិត្ត ទុកចិត្តចាស់ឯងគិតថាខ្ញុំនឹងងងមែនទេរឿងបែបហ្នឹងខ្ញុំមិនងាយនិយាយនោះទេ ឯងត្រូវចាំពិតជាមិនឯងនិយាយបានមែន ចាំហើយត្រូវទុកជាអាចកំបាំងឯងក៏ត្រូវចាំដែរកុំធ្វើអីប្រញាប់ប្រញាល់ពេក បងស្រីវិនការងារបែបនេះតួខ្ញុំជាអ្នកធ្វើវិញបងស្រីវិនការងាររកពេញតែតួខ្ញុំវិញមែនហើយថ្ងៃក្រោយការងារធ្ងន់នៅក្នុងក្រុមហ៊ុនបកគលពួកខ្ញុំចុះពីព្រោះពួកខ្ញុំមានអារម្មណ៍ថាចិត្តស្និទ្ធចំពោះក្រុមហ៊ុនមួយនេះខ្លាំងណាស់យ៉ាងណាពួកយើងគឺជាប្រុសសង្ហាក្នុងចំណោមពួកប្រុសទាំងអស់ ខ្ញុំទៅបន្ទប់ទឹកសិនហើយ បងស្រីវិនអញ្ជើញមកលាងដៃនៅខាងណា បងស្រីវិនជូតដៃទៅអ្វីដែលពួកខ្ញុំនិយាយធ្វើឲ្យប៉ះពាល់បងកាលពីលើកមុនអ្នកធំមិនប្រកាន់អ្នកតូចទេ ត្រូវហើយបងស្រីវិនតិចទៀនបងមានពេលទំនេរដើរទិញខោអាវដែរទេខ្ញុំជាសមាជិក Pink Lady បញ្ចុះតម្លៃ កកមិនខាន ទៅ អវិននៅមកហើយ លោករកខ្ញុំទាំងបញ្ញាប់គ្រាន់តែដើម្បីជួយរើសកាមេរ៉ា Digital ទេ សំខាន់ណាស់បន្តិចទៀតខ្ញុំទៅធ្វើការអេស្ប៉ាញជាមួយនឹងតារាបង្ហាញម៉ូដខ្ញុំមានគម្រោងថតទុកឯកសារ ធ្វើការអីគេបើថាដើរលេងថាទៅ ដូចតែគ្នាទេនឹងជួយមើលបន្តិចទៅ លោកជាម្ចាស់ក្រុមហ៊ុនការលួចរបស់ Elva ថ្មីមិនសូវល្អនោះទេលោកនៅមានអារម្មណ៍ដើរលេងទៀត អូ ទេ ខេសា1 2 3នេះជាបន្តទៀតទៅថតសំឡេង លោកបងម៉ាក់លោកចង់ខ្ញុំបញ្ឈប់បុគ្គលិកប៉ុន្តែលោកដឹងទេគ្រប់គ្នាសុទ្ធតែពឹងលើការងារដើម្បីចិញ្ចឹមគ្រួសារមិនមែនគ្រប់គ្នាសុទ្ធតែជាព្រានារីមានពេលដើរលេងនោះទេលោកដកបញ្ជាវិញទៅបានទេ នេះជាផ្សេងទៅខ្ញុំមិនចូលចិត្តទេឆាប់ឡើង អញ្ចឹងបានបើសិនជាលោកគិតថាគ្រប់គ្រងក្រុមរបស់យើងចំណាយច្រើនខ្ញុំនាំមកកាត់ប្រាក់ខែ ជិតដល់ម៉ោងបាយហើយនឹងឯងនិយាយផ្សេងទៀតបានទេ លោកថាលោកមិនចង់និយាយពេលម៉ោងបាយថ្ងៃលោកដឹងទេបុគ្គលិកសុទ្ធតែជំនាញនិងមានសមត្ថភាពខ្ញុំមិនអាចកាត់ពួកគេចេញបាននោះទេធ្វើអញ្ចឹងខ្ញុំពិបាកណាស់ អវិនខ្ញុំមកនឹងកាន់តំណែងនឹងគឺជាការងាររបស់នាងអូខេជួយខ្ញុំម្នាក់ខ្ញុំផងណាអរគុណ ចាបាន ព្រះហើយខ្ញុំភ្លេចកាបូបលុយនៅក្នុងឡាននាងជួយឈុតកាតឲ្យខ្ញុំតិចទៅ ទិញកាមេរ៉ា Digital អញ្ចឹងខ្ញុំអាចបានសំណងវិញដែរទេ ខ្ញុំថាភ្លេចគឺភ្លេចហើយម្ចាស់ទៀតការបញ្ជាទិញទៅដល់ផ្នែករដ្ឋបាលមិនអាចដូរវិញបានទេសុំទោសណាអូខេ មុខតំណែងនឹងពិបាកធ្វើណាស់ហ៎ បាទស្រួលធ្វើគ្មានតម្លៃនោះទេទិញអីវ៉ាន់នេះ អូ មែនហើយនៅទីនេះមានកាមេរ៉ា Digital ល្អៗណាស់ ទៅមើលទៅ ទៅសិនហើយបាយបាយ កាន់ទៅអេមកវិញហើយ អូបងចដូនមួយមកវិញហើយ ឃើញបងចដូនមួយមកវិញយ៉ាងម៉េចក៏យំអញ្ចឹងហ៎ អញកាត់អីហ្នឹងណា បងចដូនមួយមកវិញយប់ពេកមែន ងុយហើយ
ទៅបន្ទប់គេងហើយចាំម៉ាក់កំដរឯងទៅបន្ទប់គេងណាគេងុយគេងហើយរាត្រីសួស្ដីបងជីដូនមួយ ខលណាស់ឯងនេះឆាប់ទៅរាត្រីសួស្ដីមើលទៅឯងដូចជាមិនសប្បាយចិត្តសោះមានរឿងអីហ៎ គ្មានទេ ពូសម្រាប់2ថ្ងៃពូអ្នកមីងឯងនិងបេប៊ីទៅមើលកូនផេនដាយៈជាមួយឯងចេះចោះទៅហាត់បដោះជាមួយឯង ពូមិនបាច់ទៅកំដរខ្ញុំទេ នៅគិតដល់អាចង្រៃនោះទៀតមែនដែរទេឬក៏មិនសប្បាយចិត្តនៅកន្លែងធ្វើការ លោកពូការប៉ិនតាំងពីដើមមកពូមានធ្លាប់ធ្វើរឿងស្ដាយក្រោយដែរទេ មានគឺរៀបការជាមួយមីងឯងចង់និយាយថាតាំងពីឯងចាប់ផ្ដើមធ្វើការនៅទស្សនាវដ្តីមិនសប្បាយចិត្តមែនដែរទេមិនមែនអញ្ចឹងទេការប៉ិនខ្ញុំចាប់ផ្ដើមស្វែងរកភាពរីករាយហើយក្រោយពីខ្ញុំឡើងកាត់តំណែងនិពន្ធនាយកខ្ញុំដឹងថាមានការប្រកួតប្រជែងច្រើនណាស់ហើយប្រាក់ខែក៏ច្រើនជាងមុនដែរការពិតពីដើមមកឯងធ្វើការងារនេះគឺដើម្បីផ្គប់ចិត្តម្ដាយក្មេកឯងនោះទេបន្ទាប់មកក៏បន្តធ្វើវាទៀតដើម្បីអាទើបានហើយពេលនេះពួកឯងពីរនាក់លែងពាក់ព័ន្ធនឹងគ្នាទៀតហើយឯងបន្តធ្វើស្អីទៀតពូគិតថាឯងគួរតែធ្វើជាបលិសវិញទៅវាសប្បាយចិត្តជាងនេះណាមិនចាំបាច់ខ្វល់ដូចពេលនេះ សួស្ដីទាំងអស់គ្នា បងស្រីអូ បងស្រីអូ អូខានជួបបងមករយ៉ាងដៃបងរលោងខ្លាំងណាស់ មិនតែប៉ុណ្ណោះកាន់តែស្អាតជាងមុនទៀតគួរឲ្យច្នៃមែនតើ ខ្ញុំរស់នៅរាប់ទសវត្សរ៍ហើយពួកឯងនិយាយភាសាមនុស្សឬភាសាខ្មោចខ្ញុំស្ដាប់បានយ៉ាងម៉េចអេលវ៉ាមិនសប្បាយចិត្តចង់ដឹងថាខ្ញុំមានអីណែនាំនៅខាងក្រៅអត់ ខ្ញុំធ្វើការជាមួយបងស្រីអូល្អជាងព្រោះបងដឹងថាអ្វីល្អអ្វីអាក្រក់ ណែខ្ញុំមិនសន្យាងាយទេខ្ញុំពិតជាមានរឿងចង់ឲ្យពួកឯងជួយពិតមែន មែន ម៉ាក់ក្មេងបងស្រីអូ ខ្ញុំស្មានតែនិពន្ធនាយកថ្មីអតីតកូនប្រសាខ្ញុំធ្វើការនៅទីនេះដោយការខិតខំប្រឹងប្រែងបែរជាចេញលិខិតលាឈប់ទៅវិញមែនហើយការលក់របស់អេលវ៉ាធ្លាក់ចុះគ្មានអ្នកណាទិញបើមិនសរសេរលិខិតលាឈប់តើធ្វើអីបាន បើសិនជាបងមកដើម្បីប្រមាថខ្ញុំបងជោគជ័យហើយឲ្យលិខិតមកខ្ញុំវិញហើយទៅវិញទៅ ខ្ញុំមិនទាន់និយាយចប់ទេមើលទៅរៀនសម្បកក្រៅខ្ញុំបាន50ពិន្ទុហេចរិតអន់បន្តិចបានតែ20ពិន្ទុរឹតតែគ្មានអត្តន័យច្រើនបំផុតបានត្រឹម2ពិន្ទុលើកមុនលោកម៉ាឲ្យខ្ញុំប្រគល់បញ្ជីឈ្មោះកាត់បុគ្គលិកខ្ញុំប្រគល់លិខិតលាឈប់ឲ្យគាត់ប៉ុន្តែការពិតខ្ញុំមិនដែលគិតចង់លាឈប់ឡើយតែថ្ងៃនេះឯងជួបនឹងរឿងបរាជ័យបន្តិចបន្តួចក៏និយាយថាចង់លាឈប់ការងារធ្វើមិនបានផងមិនអាចការពារប្តីបានហើយបងលែងជាម៉ាក់ក្មេងខ្ញុំទៀតហើយក៏មិនមែនជាមេខ្ញុំទៀតដែរបងក៏មកធ្វើចរិតលុយនៅចំពោះមុខខ្ញុំទៀតបងគ្មានសិរីគុណខ្ញុំទេបងទៅវិញទៅបងលែងជាមនុស្សរបស់អេលវ៉ាទៀតហើយខ្ញុំមិនមែនតែឯងមែនឯងកាន់តំណែងជានិពន្ធនាយកទោះទៅទាល់យ៉ាងណាក៏ត្រូវទ្រាំឯងដឹងថាអនាគតអ្នកនៅខាងក្រៅទាំងនោះពឹងលើឯងទេឬក៏ឯងចង់ទះគូតដើរចេញមិនមែនអន់យ៉ាងនឹងទេមែនខ្ញុំមិនប្រកាសដូចបងខ្ញុំមិនល្អដូចបងខ្ញុំឈប់លេងហើយខ្ញុំចោះចាញ់ហើយតែបានទេបងកុំខ្វល់នឹងខ្ញុំអីបងឲ្យលិខិតរបស់ខ្ញុំតែវាយ៉ាងម៉េចខ្ញុំអាចព្រិនទៀតពេលណាក៏បានតែបងចង់បានអីពីខ្ញុំទេខ្ញុំមិនចង់ឲ្យឯងធ្វើទីហ៊ានរត់ចោលជួរកុំធ្វើរឿងស្ដាយក្រោយនៅពេលក្រោយថ្ងៃនេះឯងជ្រើសផ្លូវដើរមួយដែលងាយស្រួលតែបើផ្លូវនេះធ្វើឲ្យឯងស្ដាយក្រោយនៅពេលក្រោយនោះយកល្អពេលនេះឯងយកភាពក្លាហានចេញមកដើរលើផ្លូវហត់នឿយមួយនេះទៅល្អបើឯងពិតជាចង់លាឈប់មែនគ្មានអ្នកណាខាត់ឯងបានឡើយគ្រាន់តែឯងជ្រើសផ្លូវដែលឯងចង់ដើរទៅគ្មានអ្នកណាជួយសម្រេចចិត្តឲ្យឯងបានទេ
មិនក៏លោកធ្វើអញ្ចឹងលោកឈិនឲ្យលោកផ្កាថ្មអាមេរិករបស់គាត់មិនក៏លោកចាំច្រើនម៉ោងម្លេះគ្រាន់តែលក់សោះ ខ្ញុំជួយរលួយឲ្យគេបានរាប់ពាន់បញ្ជាក់ថាចក្ខុវិស័យខ្ញុំគឺត្រឹមត្រូវ លោកកុំល្ងងពេកលោកពិតជាគិតថាធ្វើបែបហ្នឹងអាចបញ្ជាក់ថាលោកមានចក្ខុវិស័យល្អមែនទេលើកនេះចំណេញចុះបើខាតវិញនោះ មានភ្ញៀវច្រើនប្តឹងពីខ្ញុំហ៎អត់ទេខ្ញុំអរគុណទៅវិញទេ លោកដឹងទេថាមានសមត្ថភាពបែបហ្នឹងមុននឹងក្រោយគង់តែធ្វើបាបខ្លួនឯងបើមានភ្ញៀវប្តឹងលោកមិនត្រឹមតែដកអាជ្ញាប័ណ្ណប៉ុណ្ណោះទេបើសិនជាខាតបង់ក្រុមហ៊ុននឹងមានបំណុលមុនក្រោយលោកនឹងត្រូវទទួលខុសត្រូវ នាងសុងអរគុណដែលបានរំលឹកប៉ុន្តែខ្ញុំប្រាប់នាងខ្ញុំមិនពឹងសំណាងតែពឹងលើសមត្ថភាពអ្វីដែលនាងនិយាយមិនអាចកើតឡើងទេ ឮគេនិយាយថាជីវិតក្នុងវិស័យមូលបត្រគ្រប់វិនាទីគឺតែងតែតានតឹងមើលទៅអញ្ចឹងមែនហើយយ៉ាងម៉េចនៅមានអារម្មណ៍ញ៉ាំបាយជាមួយម៉ាក់ទៀតទេហើយពីអ្នកឯងយ៉ាងម៉េចហ្នឹងញ៉ាំអីសិនទៅ អត់ឃ្លានទេ ខ្ញុំក៏ញ៉ាំមិនចូលដែរ ពួកឯងមិនងាយទេទម្រាំបាននៅជាមួយគ្នាមិនមែនឆ្លោះគ្នាដោយសាររឿងតូចតាចទេដឹង ដឹងថាមនុស្សជាច្រើននៅក្នុងក្រុមហ៊ុនគ្មានមេត្តាចំពោះខ្ញុំប៉ុន្តែមិនមែនជាកំហុសខ្ញុំទាំងស្រុងទេ ខ្ញុំបែងចែកច្បាស់ណាស់រវាងរឿងរួមនិងរឿងបុគ្គលទោះបងជាអ្នកណាក៏ដោយបើបងធ្វើបានល្អខ្ញុំនឹងសរសើរបងតែបើបងធ្វើមិនបានល្អខ្ញុំនឹងនិយាយចេញ អាទីណានិយាយត្រូវនៅកន្លែងធ្វើការនាងជាមីឯងបើមិនជាឯងធ្វើមិនអាចបញ្ចុះបញ្ចូលបានអ្វីដែលនាងធ្វើគឺស្តៀងនឹងខ្ញុំដែរខ្ញុំគាំទ្រណែនាងជាមិត្តស្រីគេចាប់ពីថ្ងៃនេះទៅខ្ញុំពឹងនាងជួយមើលខាលហើយ បងស្រីអូសរសើរពេកហើយខ្ញុំមិននឹងអាចប្រៀបនឹងបងបានទេខ្ញុំមិននឹងរឹងមាំនិងពូកែសម្រាប់ចិត្តដូចជាបងការពិតទៅខ្ញុំគោរពអារម្មណ៍គេខ្លាំងណាស់ខ្ញុំតែងតែគិតថាមនុស្សស្រីគួរតែស្ដាប់តាមមនុស្សប្រុស វ៉ានាងពូកែដោះស្រាយបញ្ហាមែនខ្ញុំកាន់តែចូលចិត្តនាងហើយអញ្ចឹងចេះចុះពួកឯងឆាប់រៀបការទៅ បងស្រីអូបងស្រាប់តែនិយាយបែបហ្នឹងលឿនពេកហើយទេដឹង មែនហើយពួកខ្ញុំទើបបាននៅជាមួយគ្នាម្ដងទៀតទេ ឯងស្គាល់អាទីណាយូរជាងអាវិនទៀតដើមឡើយពួកឯងជាគូស្នេហ៍ម៉ាក់ពិតជាចង់ឆាប់បានពរចៅណាហើយអាទីណាពេលរៀបការហើយនាងនៅផ្ទះមិនបាច់ធ្វើការទេមើលថែកូនបានហើយ អ្នកម៉ាក់ខ្ញុំគិតថាពួកយើងកុំនិយាយពីរឿងនឹងនៅពេលនេះអី ហ៎ បងស្រីអូពិតជាគិតគូនណាស់គ្រប់យ៉ាងសិតតែគិតដើម្បីខានល្អ អូសំទោសខ្ញុំគិតថាពួកឯងមានគ្រប់យ៉ាងរួចហើយមិនអញ្ចឹងហ៎ បងស្រីអូ អូគឺឯងទេហ៎ឯងជានិពន្ធនាយកដែលវេទនាបំផុតក្នុងប្រវត្តិសាស្ត្រយ៉ាងម៉េចហ្នឹងត្រូវតែខ្ចីសម្លៀកបំពាក់សម្រាប់ថតខ្លួនឯងពិភពលោកនេះច្បាស់លាស់ពេកហើយ បានជាខ្ញុំសម្រេចចិត្តថានៅហើយខ្ញុំនឹងប្រឹងអស់លទ្ធភាពធ្វើគ្រប់យ៉ាងបានល្អបងនិយាយថាផែនដីមានរាងមូលពេលនេះបងអាចនឹងនៅលើកំពូលតែ24ម៉ោងក្រោយបងអាចមកនៅបាត់វិញក៏ថាបាន និយាយត្រូវគឺដូចខាងអញ្ចឹងទើបតែលែងលះហើយក៏អាចវិលមករៀបការម្ដងទៀតបាន អបអរផងបែបនេះខ្ញុំអាចគូបន្តជាមួយគ្រួសារកើបានច្បាស់លាស់ហើយ ខាតែយើង មិនក៏ពូនៅទីនេះ នៅកោះម៉ាឡាដាច់ភ្លើងខ្ញុំមកនៅទីនេះបណ្ដោះអាសន្នខ្ញុំមកនៅទីនេះតាំងពីយប់មិញម្លេះ យប់មិញពូសម្រាប់ណៃណា បន្ទប់របស់ឯង ឯងទៅនៅផ្ទះអាទីណាយប់មិញមិនដឹងថាមានរឿងអីខ្លះទេ យប់មិញខ្ញុំធ្វើការនៅក្រុមហ៊ុនពេញមួយយប់ យប់មិញឯងពិតជានៅក្រុមហ៊ុនមែនណា ប្រកាសហើយមិនអញ្ចឹងតើម៉ាក់គិតយ៉ាងម៉េចខ្ញុំនឹងអន្តេណាទើបតែចាប់ផ្ដើមមិនទាន់នៅជាមួយគ្នាទេនៅមានទៀតខ្ញុំដឹងទួនាទីខ្ញុំច្បាស់ណាស់បើមិនទាន់ច្បាស់ខ្ញុំមិនមកតែផ្ដាស់ទេមិនដូចអ្នកខ្លះចង់លួចម៉ាក់អ្នកដតីហើយពាក់ឈុតគេងគេទៀត ឯងចង់និយាយពីអីទៅ មិនទេអាទើជាកូនល្អស្រាប់ហើយក ុំនិយាយធ្វើដូចជាប៉ាគេនោះត្រូវចាំពូគ្រាន់តែជាគ្រូរបស់ខ្ញុំគឺគ្រូមួយជីវិតកុំច្រឡំឲ្យសោះអូខេ ឯងឈួតហើយហ៎ទោះជាគេព្រមក៏ម៉ាក់មិនព្រមប្រាប់ការពិតមកមិញឯងនិយាយកុហកមែនទេយប់មិញនៅក្រុមហ៊ុនមែនណាមើលភ្នែកម៉ាក់ហើយឆ្លើយមក ទេយប់មិញខ្ញុំពិតជានៅក្រុមហ៊ុនមែន
ចុះម៉ាក់យប់មិញពូហ្វានពិតជាសម្រានក្នុងបន្ទប់ខ្ញុំមែនណាម៉ាក់មើលភ្នែកខ្ញុំឲ្យឆ្លើយមក ប្រកាសហើយមិនអញ្ចឹងឯងគិតយ៉ាងម៉េច បានហើយឈប់សម្លឹងទៅប្រយ័ត្នការសលើភ្នែកអូថ្ងៃនេះបងស្រីភីងនិងហ្វៃឈប់សម្រាកមិនអញ្ចឹងគ្រួសារពួកយើងចេញទៅញ៉ាំអីនៅខាងក្រៅទៅ ឈប់សិនអ្នកណាជាគ្រួសារលោក យ៉ាងម៉េចមានរឿងអីកើតឡើងទៀតហើយទើបត្រូវខ្ចីស្រាបំបត្តិតុង ខ្ញុំពិតជាបរាជ័យមែន រឿងបញ្ជីឈ្មោះកាត់បុគ្គលិកឯង មិនតែប៉ុណ្្នឹងទេនៅមានរឿងផ្សេងច្រើនណាស់ខ្ញុំនៅមិនអាចដោះលែងបាន រឿងខានណាខាងនោះកំពុងមើលមកពួកយើងហៅឲ្យពួកយើងចឹងជើទៅជើជាមួយគេទៅ អេគ្រាន់តែឲ្យឯងធ្វើសោះឯងនេះអាក្រក់ណាស់ហើយឯងមិនរៀបរាប់ពីបញ្ហាឯងខ្វល់តែពីមើលប្រុសទៅវិញឯងថាឯងចូលចិត្តស៊ីស៊ីតា យ៉ាងម៉េចមិនមែនខ្ញុំមើលប្រុសទេគឺប្រុសមើលខ្ញុំម្យ៉ាងទៀតខ្ញុំចង់បង្ហាញឲ្យឯងឃើញថាកុំបោះបង់ប្រេងដើម្បីតែឈើមួយដើមហើយគឺជាដើមល្វាទៀត ណែនិយាយគ្នាឲ្យខ្ញុំទៅកំដរកូនស្រីខ្ញុំទៀតមិនឃើញតាមមួយផ្លែតទេ និយាយថាជាបងប្អូនពេលផឹកកុំនិយាយច្រើនឲ្យបៀពីរដងមក បើឯងចង់ហុកមនុស្សកំដរទៅហុកអាទីណាទៅកុំហុកខ្ញុំអី ខ្ញុំធុញសុំនៅស្ងប់ស្ងាត់បន្តិចបានទេ មែនទេដឹងហ៎ឆ្លោះគ្នាទៀតហើយហ៎ អាស៊ីស៊ីខ្ញុំសួរឯងបើមានមនុស្សម្នាក់ប្រាប់ថាចង់រៀបការជាមួយឯងតែឯងឆ្លើយនឹងនាងមិនបាននឹងត្រូវពិចារណាអញ្ចឹង បានន័យថាឯងមិនសូវស្រឡាញ់នាងទេឬក្នុងចិត្តឯងមានអ្នកផ្សេងខ្ញុំមិនដូចឯងទេខ្ញុំមកចត់ចំពោះកូនស្រីខ្ញុំណា នេះគ្រាន់តែជាលេសប៉ុណ្ណោះបើឯងពិតជាស្រឡាញ់អ្នកណាម្នាក់មែនឯងប្រកាសជារកមធ្យោបាយដោះស្រាយបញ្ហានេះបានមិនខាន មែនហើយ ជួនមួយស៊ីពួកយើងនៅមិនទាន់ស្វឹងទេខ្ញុំដូចជាឃើញអាវិន ឯងអត់ស្វឹងខ្ញុំក៏ឃើញកូដែរ ហើយមិនឃើញពួកនឹងច្បាស់ណា ខ្ញុំប្រាប់ហេតុថាខ្ញុំស្វឹង ស្វាងភ្នែកហើយ ហើយទៅវិញ អូយចៃដនម្ល៉េះហឺចាំមិននឹងម្ល៉េះទេហ៎ មិនអីទេខ្ញុំស្វឹងខ្ញុំចង់ក្អួត អូយនៅប្រហែលណាខ្ញុំជួយនឹងទៅផ្ទះ ដង អាបើណានាងជួយមើលអាខាផង ខាងលោកជួយមើលអាវិនឲ្យខ្ញុំផង បានហើយនឹងដើររួយអ អ ត់ ត់ទេ អើយរឿងច្រើនមែនចាំខ្ញុំអ៊ីវនាងមក ប្រយ័ត្នថង តាមពិតទៅ អបអរសាទរលោក នាងកុំយល់ច្រឡំអីអ្នកមកចេះតែនិយាយទៅខ្ញុំអត់មានរៀបការជាមួយទីណាទេ មែនទេពួកលោកតាក់ទងគ្នាហើយការរៀបការគឺជាបញ្ហាពេលវេលា Peter បើថ្ងៃណាមួយពួកយើងពីរនាក់ជួបគ្នានៅតាមផ្លូវដ៏ចៃដន្យពួកយើងប្រហែលជាត្រូវងក់ក្បាលសួរសុខទុក្ខគ្នាបន្តិចហើយបន្ទាប់មកក៏មិនដឹងថាត្រូវនិយាយអ្វីខ្លះទៀតទេ បានជួបហើយចង់ជួបទៀតមិនចង់ឃ្លាតពីស្រស់ស្រីព្រោះនិស័យធ្វើឲ្យជួប ប្រដេបប្រដប់បែបនេះមិនចង់ក្អួតក៏ត្រូវតែក្អួតដែរការពិតទៅមិនបាច់ពិបាកយ៉ាងហ្នឹងទេជិះតាក់ស៊ីក៏បានដែរខ្ញុំឃើញលោកហូរញើសខ្លាំងណាស់ នាងមិនខ្វល់ពីខ្ញុំទេខ្ញុំអាចអ៊ីវនាងបាន លោកមិនប្រញាប់ទៅផ្ទះទេ ការពិតទៅខ្ញុំគិតច្បាស់ហើយមនុស្សស្រីផ្ដោតលើការងារក៏ល្អដែរហើយណាក៏មិនចាំបាច់ពួននៅក្នុងផ្ទះធ្វើជាស្រីមុខលឿងការពិតបើនាងពិតជាស្រឡាញ់ក្មេងពិតមែនគ្មានអីថាមិនអាចដល់ស្រីបានទេនិយាយបែបហ្នឹងនាងជល់ទេ
មិនយល់ទេ នេះឆ្លាតបែបហ្នឹងបែរជាមិនយល់ណែ ខ្ញុំពិតជាមិនយល់មែនលោកនិយាយច្បាស់បន្តិចមក បើមិនយល់ទេចោះទៅ ខ្ញុំយល់គ្រប់យ៉ាងខ្ញុំដឹងថាលោកកំពុងសារភាពស្នេហ៍ប្រាប់ខ្ញុំលោកមិនខ្វល់ថាខ្ញុំផ្ដោតលើការងារទេពីព្រោះខ្ញុំស្អាតខ្ញុំពូកែលោកមិនអាចបោះបង់បានមើលលោកចាស់ហូរញើសខ្លាំងណាស់ នាងសើចហ៎យល់ថាខ្ញុំសង្ហាមែនទេ លោកសង្ហាជាងគេនៅហុងកុង មិនทำថៃសង្ហាទេជំនាញសម្ដែងក៏ល្អដែររ៉ូបឺតូដេននីគ្មានកន្លែងណាល្អដូចខ្ញុំទេ ខ្ញុំធ្វើពុតជាស្វឹងមែន ចលនានាងកំពុងប្រាប់ថានាងកំពុងធ្វើពុតស្វឹងហើយមិនដឹងថាអ្វីនឹងខាលចំណុចហើយទេណោះទុកឱកាសពួកគេហើយ ខ្ញុំគ្មានពេលចាប់អារម្មណ៍នឹងនាងទេ ពិតមែនហើយ ថ្មីនេះនាងដូចជាសម្រក់ទម្ងន់ស្រកទម្ងន់ទៅប្របាទធ្វើការ ថ្មីត្បិតតែអេរវ៉ាគឺជាទស្សនាបតីប៉ុន្តែការដំណើរការទស្សនាបតីពិតជាមានសម្ពាធខ្លាំងណាស់ខ្ញុំពិតជាសរសើរបងស្រីអូពិតមែន វ៉ាវនាងកម្រោះសរសើរគាត់ណាស់ ពួកយើងលែងមានតំណែងតំណងម្ដាយគ្មានកុំប្រសាតែមើលឃើញអ្វីៗកាន់តែច្បាស់ ខ្ញុំគិតថានាងចាត់ទុំហើយផ្ទុយទៅវិញអ្នកម៉ាក់បាយចលែងធ្វើការនៅអេលវ៉ាទៀតមនុស្សដូចជាច្បុកច្បល់ណាស់ មិនក៏លោកនិយាយអញ្ចឹង អូថ្មីនេះខ្ញុំឃើញគាត់នឹងពូហ្វានដូចជាស្និទ្ធស្នាលនឹងគ្នា លោកចង់ថាពួកគាត់តាក់ទងគ្នា ប៉ុណ្ណឹងមិនច្បុកច្បល់ទេហ៎មិនក៏នាងសើច ខ្ញុំសើចលោកកាន់តែដូចបងស្រីអូហើយ មិនក៏និយាយអញ្ចឹង លោកគិតមើលទៅរាល់ពេលដែលលោកស្រឡាញ់មនុស្សស្រីណាបងស្រីអូមិនដែលពេញចិត្តទេព្រោះពួកលោកតែងតែពឹងគ្នាទៅវិញទៅមកសឹកស្រាប់តែមានអ្នកក្រៅចូលមកប្រកាសជាមានអារម្មណ៍មិនស្រួលនិងមិនទម្លាប់ខ្លាំងហើយខ្ញុំតែងតែគិតថាគាត់កំណត់គោលដៅលើខ្ញុំព្រោះខ្ញុំមិនយល់ពីគាត់ដោយលោកពេលនេះអញ្ចឹងទោះជាម្នាក់នោះមិនមែនជាពូហ្វាន់ក៏ដោយឲ្យតែជាមនុស្សដែលអាចធ្វើឲ្យបងស្រីអូសប្បាយចិត្តគឺបានហើយ ខ្ញុំគិតថានាងផ្លាស់ប្ដូរច្រើនណាស់ក្រោយពីខ្លាចជាអ្នកនិពន្ធនិយុជំនាញវិភាគខ្លាំងចក្ខុវិស័យក៏ប្លែក ពេលខ្លះអ្វីៗត្រូវបង្ខំទេដូចក្នុងក្រុមហ៊ុនអញ្ចឹងទីបំផុតពេលនេះខ្ញុំយល់ហើយថាហេតុអីបងស្រីអូកាច់ដាក់ថ្នាក់ក្រោមខ្លាំងម្ល៉េះលោកដឹងទេពេលនេះពួកគេហៅខ្ញុំថាបងស្រីអូទី 2 មែនណាសុំទោសអាឡូផឹងតាទៅវិញហើយអូនសម្លាញ់អូនយ៉ាងម៉េចហើយមិនអីទេហ៎ អាឡូខាលជាមិនហើយមិនអីទេ គ្រាន់តែជាប់បន្តិចប៉ុណ្ណោះបងប្រាប់ឲ្យថាកុំឲ្យមក ខ្ញុំបារម្ភពីបងមិនក៏បងស្រាប់តែត្រូវឡានបុកអញ្ចឹង អូ លោកមិនអីទេ មិនអីទេចុះនាង មិនអីទេ ក្រែងបងប្រាប់ថាបងទៅផឹកជាមួយស៊ីស៊ីឯង អត់ត្រូវហើយមុននឹងបងផឹកជាមួយស៊ីស៊ីតែចៃដនបានជួបអាវិនក្នុងក្លឹបពេលនាងទៅតាមផ្លូវស្ងាត់បងក៏ហៅតាស៊ីឲ្យនាង មែនហើយដើមឡើយខ្ញុំផឹកជាមួយនឹងកកទេក្រោយមកក៏បានជួបគេនឹងស៊ីស៊ីកកនឹង ខ្ញុំ ស៊ី មិន ស៊ី បាននិយាយថាខ្ញុំមិនជឿខាលឯណានាងមិនបាននិយាយទៀតទេតែយើង ឈប់សិនចង់ហៅលោកពូឲ្យមកទទួលទេ មិនបាច់ទេខ្ញុំអាចទៅខ្លួនឯងបាន គេបដិសេធហើយតែយើង បងប្រាប់អូនឲ្យថាយប់នេះបងចង់ទៅផ្ទះហេតុអីចង់ឲ្យបងមក បងអាចមើល DVD ជាមួយអូនបានទេ ចង់ឲ្យបងមើល DVD ជាមួយអូនឬក៏ចង់ឲ្យបងបកស្រាយរឿងអី គ្មានអ្វីត្រូវបកស្រាយទេបកស្រាយលុះត្រាតែបងធ្វើអ្វីខុស គ្រាន់តែអូនមិនជឿបង បងគិតថាអូនមិនជឿបងយប់នេះនៅទីនេះកុំទៅវិញបានទេផ្ដល់ជំនឿចិត្តខ្លះឲ្យអូន ស្អែកព្រឹកបងត្រូវប្រញាប់ធ្វើការ ការពិតទៅម៉ាក់បងនិយាយត្រូវមិនអញ្ចឹងពួកយើងរៀបការទៅពេលរៀបការរួចពួកយើងអាចនៅជាមួយគ្នារាល់ថ្ងៃបានហើយ រៀបការយ៉ាងម៉េចបើពួកយើងមិនទុកចិត្តគ្នាផងនឹង បងនៅថាបងនៅអវិនគ្មានអីកើតឡើងទៀតទេតើបងពិតជាចង់នៅជាមួយខ្ញុំដែរទេ យប់ហើយបងទៅវិញ មិនបានយប់នេះបងត្រូវនិយាយជាមួយខ្ញុំឲ្យច្បាស់បងនៅគិតដល់អវិនទៀតដែរឬអត់ប
បងជ្រុលពេកហើយបងនឹងម៉ាក់បងដូចគ្នាអញ្ចឹងមានចិត្តលើលែងនឹងខ្ញុំពេលនៅជាមួយខ្ញុំបងគិតពីស្រីផ្សេងម៉ាក់បងអាក្រក់តែធ្វើពុតជាល្អគិតថាខ្ញុំស្អីក៏មិនដឹងខ្ញុំដឹងគាត់ចង់ប្រើខ្ញុំដើម្បីឲ្យពីរអ្នកបងត្រូវគ្នាវិញគាត់មិនចូលចិត្តខ្ញុំឆ្លាតនោះទេគាត់ខ្លាចខ្ញុំមានសមត្ថភាពជាងគាត់ទៅជាកញ្ជ្រោកកញ្ចាស់ពិតប្រាកដ ឈប់ជេរម៉ាក់បងទៅ មិនក៏បងខឹងខ្លាំងម្ល៉េះព្រោះតែខ្ញុំប៉ះពាល់មនុស្សពីរនាក់ដែលបងបារម្ភបំផុតមែនទេ បងមិនចង់ឆ្លោះជាមួយអូនទេពេលអូនស្ងប់ចិត្តចាំនិយាយគ្នា បងឈប់ភ្លាមមិនឲ្យបងទៅទេបើបងទៅក៏មកវិញអីសោះ មិនក៏អូនបដូរខ្លាំងម្ល៉េះអាទីណាដែលបងស្គាល់ពីមុនទៅណាហើយអរុនសួស្ដីបងស្រីវិន អរុនសួស្ដីបងដូចជាមកយឺតហើយបងស្រីកក អ្នកធំមិនចាប់កំហុសអ្នកតូចទេបើកភ្នែកម្ខាងបិទភ្នែកម្ខាងទៅខ្ញុំកំពុងតែរៀនធ្វើជាម្ដាយគេខ្ញុំត្រូវជូនស៊ីស៊ីនិងណានទៅសាលារៀន ហាសប្បាយចិត្តខ្លាំងណាស់ ត្រូវហើយបញ្ជីឈ្មោះធ្វើរួចហើយនៅ កុំនិយាយអេមួយច្បាប់នេះជាស្អី គឺឲ្យអញសញ្ញា មើលចុះនេះគឺជាហត្ថលេខារបស់បងស្រីអូ មិនខុសទេ ចូលមក បងស្រីវិន ចា ឲ្យខ្ញុំសុំទោសផងបងស្រីកកយកឯកសារខុសហើយ មែននេះ បាទ អឺ មិនដឹងថាបងបានមើលហើយ អត់ នៅ មានទេ អត់មានទេ អញ្ចឹងល្អហើយខ្ញុំយកអាថ្មីមកដូរជូនបងអរគុណខ្ញុំទៅសិនហើយ អញគិតយ៉ាងម៉េចដែរ គួរឲ្យសង្ស័យ ប៉ុណ្ណឹងបានទេយ៉ាងម៉េចគ្រប់គ្នាធ្វើការពេញមួយយប់ហើយហត់ទេញ៉ាំអីសិនទៅ វ៉ាវមិនដឹងថាធ្វើការពេលយប់ពេលវេលាដើរលឿនបែបនឹងសោះហើយ មែនហើយមិនដឹងថាពួកខ្លួនអញឃ្លា ព្រោះ ន មកពីធ្វើការសប្បាយចិត្តនឹងចូលទូ មែន ពួកយើងខានធ្វើការដែលជំរុញនិងលើកទឹកចិត្តបែបនេះយូរមកហើយ ខានមកវិញហើយខ្ញុំទុកកន្លែងមួយឲ្យគេមិនមែនកន្លែងញ៉ាំទេគឺកន្លែងធ្វើការ លើកនេះពិបាកហើយ ខ្ញុំស្មានមិនខុសមែនអ្នកទាំងអស់គ្នាបែរជាមកធ្វើការងារខាងក្រៅមកឲ្យបងស្រីអូ សុំទោសបងស្រីអូគឺព្រឹកមិញខ្ញុំមិនប្រយ័ត្ន មែនខ្ញុំកំពុងធ្វើទស្សនាវដ្តីពលរដ្ឋជាន់ខ្ពស់ខ្ញុំជាអ្នកសុំឲ្យពួកគេមកជួយធ្វើការ freelance តែទស្សនាវដ្តីនិងទីផ្សារ Elva អត់ប៉ះពាល់គ្នាខ្ញុំក៏គ្មានលទ្ធភាពចិញ្ចឹមពួកគេដែរពួកគេអត់ទទួលយកប្រាក់ឈ្នួល ណែ ទេ វិននាងទុកចិត្តចោះចាប់ការងារពី Elva ទៅពួកយើងមកជួយដូច្នេះមិនប៉ះពាល់ដល់ការងារប្រចាំថ្ងៃរបស់អ្នកគ្រប់គ្នាទេ គ្រប់គ្នាព្រមធ្វើដែលមិនយកប្រាក់ឈ្នួលទេ ឲ្យតបងស្រីអូហាមាត់ពួកយើងព្រមជួយ មិនក៏បងតាក់ទាញដំម្លឹង ព្រោះខ្ញុំជាបងស្រីអូ តាំងពីខ្ញុំខ្លាចជានិពន្ធនាយកខ្ញុំមិនដែលឃើញគ្រប់គ្នាប្រឹងធ្វើការយ៉ាងហ្នឹងទេមិនរំខានទៀតទេ គ្រប់គ្នាចាំស្ដាប់ដោយសារក្រុមហ៊ុនចង់កាត់បន្ថយចំណាយនិងពង្រឹងកម្លាំងពលកម្មម៉ាក់ចង់ឲ្យបងស្រីវិនធ្វើបញ្ជីឈ្មោះកាត់បុគ្គលិកពិតជាសុំទោសពិតមែន ឈប់និយាយអត់ប្រយោជន៍ទៀតទៅកាត់បុគ្គលិកគឺកាត់បុគ្គលិកតើត្រូវការឲ្យខ្ញុំនិយាយការពិតដែរទេ ត្រូវការមានអ្នកទាំងអស់គ្នា ហា រួមទាំងខ្ញុំនិងបងស្រីវិនដែរ នាងក៏ត្រូវការ តែឈ្មោះទាំងអស់គ្នាដែលមាននៅក្នុងបញ្ជីនេះសុទ្ធតែត្រូវបញ្ឈប់មិនមែនដោយសារគ្រប់គ្នាទៅធ្វើការ freelance នៅកន្លែងបងស្រីអូទេក៏មិនមែនដោយសារការងាររបស់គ្រប់គ្នាអត់ដែរការពិតទៅការងាររបស់អ្នកទាំងអស់គ្នាពិតជាល្អណាស់ទោះជាក្រុមហ៊ុនត្រូវកាត់ចំណាយតែខ្ញុំគិតថាក្រុមហ៊ុនមិនគួរកាត់អ្នកណាម្នាក់ចេញពីក្រុមហ៊ុននោះឡើយ បានជាអញ្ចឹងហេតុអីមានឈ្មោះពួកខ្ញុំនិងបងនៅក្នុងបញ្ជី ខ្ញុំធ្វើបែបនេះព្រោះកាលពីយប់មិញខ្ញុំបានឃើញពីភាពតាក់ទាញរបស់បងស្រីអូពេលនោះខ្ញុំក៏យល់ភ្លាម
ភាពតេទីរបស់គាត់ការចេញពីការតាំងចិត្តរបស់គ្រប់គ្នាម្នាក់ដើម្បីធ្វើការខ្ញុំក៏បានសួរខ្លួនឯងថាហេតុអីខ្ញុំគ្មានភាពតេទីនឹងកម្លាំងដូចគាត់ដូច្នេះរឿងតែមួយគាត់ដែលខ្ញុំអាចធ្វើបានរួមសុខរួមទុក្ខជាមួយអ្នកទាំងអស់គ្នាខ្ញុំចង់ប្រាប់គេថាបើគេចង់បញ្ឈប់ពួកគេទាំងអស់គ្នាមិនអញ្ចឹងបញ្ឈប់ទាំងអស់ទៅរួមទាំងខ្ញុំដែរព្រោះពួកយើងជាក្រុមតែមួយរួមជាធ្លុងមួយខ្ញុំដឹងថាការភ្នាល់លើកនេះធំបន្តិចហើយតែខ្ញុំសង្ឃឹមថាតាមរយៈសកម្មភាពនេះខ្ញុំចង់ប្រាប់អ្នកទាំងអស់គ្នាថាខ្ញុំតែងតែលើកទឹកចិត្តគាំទ្រនិងគោរពដល់គ្រប់គ្នាជានិច្ចខ្ញុំសង្ឃឹមថាអាចរួមសុខទុក្ខជាមួយនឹងអ្នកទាំងអស់គ្នាបានល្អនេះជេបានល្អអ្នកណាក៏មិនដែរបាត់ខ្លួនដែរ មិនខុសទេអាវិនក្លាហានឡើងទីបំផុតខ្ញុំបានជួបអាវិនដែលទើបចូលអែលវ៉ាវិញហើយមានទៀតការរួបរวมជាកម្លាំងខ្ញុំមិនជឿថាម៉ាក់បញ្ឈប់ពួកគេទាំងអស់គ្នាទេ មែនហើយ Office របស់ជ័យលីមីនចៃអាវិនមកឲ្យឯងចូលទៅជួបគេទៅ មិនអីទេអាវិន ពួកខ្ញុំក៏ត្រូវខ្ញុំក៏ត្រូវនាង ពួកយើងចាំឯងនៅទីនេះចូលមកខ្ញុំហៅនាងមក លោកចាខ្ញុំប្រកាសបញ្ជាឈ្មោះបុគ្គលិកត្រូវការបាននេះថាម៉េច គ្រប់គ្នានៅអែលវ៉ារួមទាំងខ្ញុំសម្រាប់ចិត្តធ្វើសកម្មភាពរួមបើចេញទាំងអស់គ្នាបាននៅទាំងអស់គ្នាមិនឲ្យបាត់នរណាម្នាក់ឡើយ មិនមែនតែពួកគេទេអេកូហ្វារ៉ូស Khal and Khal ជេត Homestyle ខ្ជូខ្ជូ Baby សុទ្ធតែមានបុគ្គលិកត្រូវបញ្ឈប់ពីការងារខ្ញុំអាចប្រាប់នាងការពិតបានខ្ញុំកែនាហើយបើខ្ញុំរំសាយក្រុមនាងក៏អាចរកលុយបានកាន់តែច្រើនដោយការបដូរអចលនទ្រព្យហិរញ្ញវត្ថុ មិនក៏លោកធ្វើអញ្ចឹងបើលោករំលែកក្រុមតើបុគ្គលិកគិតយ៉ាងម៉េច ខ្ញុំស្ទើរស៊ឺជួមកហើយខ្ញុំបានសួរអ្នកប្រឹក្សាហិរញ្ញវត្ថុរបស់ខ្ញុំហើយនិយាយពីការរកស៊ីធ្វើបែបនេះគឺល្អបំផុតសម្រាប់ក្រុម អ្នកប្រឹក្សាហិរញ្ញវត្ថុអី និយាយដល់ឆាវមកដល់ល្មមចូលមកខ្ញុំមិនចាំបាច់ណែនាំច្រើនទេនាងជាអ្នកប្រឹក្សាហិរញ្ញវត្ថុរបស់ខ្ញុំអាទីណា ហើយពួកយើងជួបគ្នាទៀតហើយ 但係每晚我加班遲返，冇人幫我留餸留飯。以前嫌你麻煩，嫌你野蠻，但係冇咗你喺我身邊生活。開每一天就在你身邊，望住對方千變百變，一種會厭太多，感覺會變，朝見晚見，等到你走到遠方說句再見，才漸漸又想起昨天，留心點這關心最暖，無端端又想講句你知每天。我都會想再見。有冇緣同你會變仇人？有冇緣？